ចឹងបងប្អូនមានលុយអីអាចទិញស្តុកទៅមានលុយមានកន្លែងបងប្អូនគ្នាឥឡូវតើអីវ៉ាន់សូវថ្លៃប៉ុន្មានណាតិចទៀតអីវ៉ាន់នឹងមានការឡើងថ្លៃជាងហ្នឹងអញ្ចឹងយើងទិញទៅវាចំណេញដែរបងប្អូនគ្នាជាយោបល់របស់ខ្ញុំហើយបងប្អូនមានតម្រូវការអីវ៉ាន់ផ្សេងៗឬក៏ចង់បាទជម្រាបសួរម្ដងបងប្អូនគ្នាត្រឹមត្រូវទាំងនេះបងប្អូនបងប្អូនមានលុយអីគួរតែទិញអីវ៉ាន់ទុកបដាបដាខ្លះទៅតើអីវ៉ាន់លើអត់សូវឡើងថ្លៃប្រហែលអញ្ចឹងណាភាសាមួយសុទ្ធឡើងថ្លៃជាងតិចទៀតអីវ៉ាន់នឹងឡើងថ្លៃជាងមុនអញ្ចឹងហើយបងប្អូនដែលមានលទ្ធភាពជាបលខ្ញុំគួរតែទិញស្តុកទុកខ្លះទៅបងប្អូនគ្នាបើមានកន្លែងដាក់ឬក៏មានលុយបងប្អូនគ្នាហើយសម្រាប់ខ្ញុំខាងនេះក្រាងក្រុមហ៊ុនកម្ពុជាថាមិនទាន់ឲ្យចូលទេបងប្អូនចូលមកកុងកណាថ្ងៃហ្នឹងឥឡូវយើងមានប្រភេទនេះកូកាកម្ពុជាអញ្ចឹងបងប្អូនគ្នាកម្ពុជាប្រភេទកូកា OK អញ្ចឹងយើងមានហ្នឹងហើយយើងមានប្រភេទអាយទៀតបងប្អូនគ្នានេះអាយអាយកំប៉ុងអាយដបហើយប្រភេទ Das OK បងប្អូនគ្នាហើយនឹងប្រភេទ work បងប្អូនគ្នា work ចឹងក្រុមហ៊ុនកម្ពុជាលេងឈុតថោមកខ្ញុំតែម្ដងគឺ មកកុងកណើមកបងប្អូនគ្នាមកកុងកណើខ្ញុំបង្ហាញឲ្យបងប្អូនខាងទៀតបានចូលមកកុងកណើតែដោយសារគាត់ថាលើវ៉ាន់អត់ទាន់ឡើងថ្លៃចឹងទិញហើយក៏ទិញទៅចឹងយើងក៏ព្រមឥឡូវយើងដាក់មកកុងកណើតែម្ដងចឹងថែមចឹងជាបើបើសិនបងប្អូនមានលុយអាចទិញទុកបានក៏ល្អដែរដោយសារអឺម៉ាស៊ីនអាចវាឡើងថ្លៃទៅហើយទៅចឹងតំណែងក៏វាថ្លៃតាមនឹងដែរដោយសារមានការដឹកជញ្ជូនមិនថាវ៉ាន់ប្រទេសយើងឬវ៉ាន់ពីក្រៅប្រទេសមកអញ្ចឹងគឺនឹងការថ្លៃដឹកដោយសារចំណាយនៃការដឹកវាការជាងមុនបងប្អូនគ្នាហើយបងប្អូនត្រូវការវ៉ាន់ផ្សេងៗកុំភ្លេចទាក់ទងខាងខ្ញុំបានអឺបន្ថែមអញ្ចឹងតើមានការចរចាគ្នាសូម្បីយើងទៅទៅដឹងកូនគេក៏មានការចរចាហើយទាក់ទងការទិញវ៉ាន់ធ្វើផ្សេងៗក៏សុទ្ធតែមានការចរចាពិភាក្សាគ្នាទាំងអស់អញ្ចឹងបងប្អូនអាចពិភាក្សាបានហើយពេញចិត្តវីដេអូនេះកុំភ្លេចជួយ Subscribe, Follow, Like, Share ដល់ខ្ញុំម្នាក់នេះផងដើម្បីជាកម្លាំងចិត្តដើម្បីទទួលបានអូថ្មីតាមទៀតពីខ្ញុំ Okay, see this video video page. Okay, please subscribe my YouTube channel. Also follow my Facebook page. Also have like share this video to other people can watch the video too. Thank you for support for watching my video. Okay, នេះបងប្អូនក្រុមហ៊ុនលេងឲ្យមកកុងកណើមកឥឡូវយើងធ្វើការតម្លាក់ដល់តម្លាក់មិនទាន់ហើយមកតម្លាក់បានខ្លះខ្លះបងប្អូនគ្នានេះបងធ្វើការតម្លាក់ហើយចឹងតម្លាក់អត់ទាន់អស់ទេតែបាន2ប្រាទេបងប្អូននៅច្រើន20ប្រាជាងបងប្អូនគ្នាចឹងបងប្អូនមានលុយអីអាចទិញស្តុកទៅមានលុយមានកន្លែងបងប្អូនគ្នាឥឡូវតើអីវ៉ាន់សូវថ្លៃប៉ុន្មានណាតិចទៀតអីវ៉ាន់នឹងមានការឡើងថ្លៃជាងហ្នឹងអញ្ចឹងយើងទិញទៅវាចំណេញដែរបងប្អូនគ្នាជាយោបល់របស់ខ្ញុំហើយបងប្អូនមានតម្រូវការអីវ៉ាន់ផ្សេងៗឬក៏ចង់លក់អីវ៉ាន់ចាប់ហួយឆ្នាំ2021អាចទៅតងខាងខ្ញុំបានខាងពលមកមានបានអឺទៅតមកមិនខុសម្ដងទេបងប្អូនគ្នាអញ្ចឹងនេះយើងមកកុងកណើបងប្អូនគ្នានេះពងធ្វើការតម្លាក់ដូចបានបង្ហាញអញ្ចឹងគឺតម្លាក់អត់ទាន់អស់ទេពងរៀបចំតម្លាក់បដាបដាទៅបានបន្តិចទេបងប្អូនគ្នាបងប្អូននេះយើងមកកុងកណើ22ប្រាតបងប្អូនគ្នាហើយយើងតម្លាក់ចត់បាយដែរណាបងប្អូនគ្នាចុះបងប្អូនត្រូវការវ៉ាន់ផ្សេងៗកុំភ្លេចទទួលមកខាងដេប៉ូសម្រាប់លីគាយើងមានដុំកលៈលក់រាយក៏លក់ដែរបងប្អូនគ្នាចឹងអាចទៅតងបានយើងមិនមានតែវ៉ាន់ប៉ុណ្្នឹងទេយើងមានតែវ៉ាន់ផ្សេងផ្សេងទៀតបងប្អូនគ្នាបងប្អូនយើងអត់មានមានវ៉ាន់ប៉ុណ្្នឹងទេយើងមានវ៉ាន់ផ្សេងផ្សេងទៀតបងប្អូនមានត្រូវការទៅតងបាន work ចឹងក្រុមហ៊ុនជីកម៉ងលើជុតធំកុងកណើតែម្ដងណាហើយសារវ៉ាន់អាចទៀតនឹងឡើងថ្លៃចឹងគាត់ជំរុញឲ្យយើងក៏ដាក់តែម្ដងទៅព្រោះឥឡូវទាន់តម្លៃនឹងល្អព្រោះទៀតតាមសុទ្ធឡើងថ្លៃការដឹកជូននឹងមានការឡើងថ្លៃមានការចំណាយច្រើនអញ្ចឹងអឺក្រុមហ៊ុនដឹកជូនគាត់គិតលុយច្រើនជាងមុនហើយអញ្ចឹងតម្លៃផលិតផលវានឹងថ្លៃជាងមុនផងដែរខាងនេះ Express បងប្អូនគ្នា ជើងទម្លាក់អត់ទាន់អស់ទេទើបទៅចូលមិញបងប្អូនគ្នាចឹងបងប្អូនត្រូវការដូចអាចអឺនិយាយថាដែរដែរទៅតងបានយើងមានអីវ៉ាន់ផ្សេងផ្សេងទៀតតែបងប្អូនត្រូវការពិសេសបងប្អូនមានម្ដងចង់លក់ចាប់ហួយ តាមអញ្ចឹងបងប្អូនមានម្ដងចង់លក់ចាប់ដើមទៅកុំឲ្យគិតហើយមិនធ្វើអញ្ចឹងយើងគិតឲ្យធ្វើការងាររបស់យើងនឹងជោគជ័យហើយជោគជ័យវាមិនកើតឡើងដោយឯងឯងទេបងប្អូនគ្នាកើតឡើងដោយសារការខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាបើសិនអឺគ្មានការប្រឹងប្រែងគ្មានការតស៊ូគិតខំទេអញ្ចឹងមិនមិនជោគជ័យទេការងារមិនជោគជ័យទេអញ្ចឹងអញ្ចឹងបងប្អូនគ្នាហើយបើធ្វើអ្វីជាការងារងាយស្រួលនោះអញ្ចឹងគឺជោគជ័យឬក៏មានបានអស់នេះហើយអញ្ចឹងភាពជោគជ័យគឺកើតឡើងអំពីយើងផ្ទាល់តែម្ដងបងប្អូនគ្នាលក្ខណៈអញ្ចឹងណាបងប្អូនគ្នាហើយបានផ្សេងៗទៀតយើងមានអញ្ចឹងបងប្អូនត្រូវការចតុងបានហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបាទបងប្អូនវិចិត្រកុំភ្លេចជួយ Subscribe ជួយ Channel របស់ខ្ញុំឬក៏ Follow Facebook Page ហើយនឹង Like Share វីដេអូនេះមួយផងដើម្បីជាកម្លាំងចិត្តដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតពីខ្ញុំ Okay, you seen this video very advantage. You can please subscribe my YouTube channel or follow my Facebook page. Also have like share this video to another people who can watch this video too. Any problem can comment below. Thank you for watching again. See you next video. បងប្អូនជួបគ្នាវីដេអូក្រោយ okay, bye bye.